បុគ្គលិកពេទ្យថៃបានទទួលនូវវ៉ាក់សាំង Sinovac របស់ចិនរាប់រយនាក់បានឆ្លងនៃវីរុស COVID-19 នៅបាងកកក្រសួងសុខាភិបាលនៃប្រទេសថៃបាននិយាយការពីរសៀលថ្ងៃអាទិត្យទី11ខែកក្កដាឆ្នាំ2021ម្សិលមិញនេះផ្អើលលើកឡើងថាបុគ្គលិកពេទ្យប្រមាណជាង600នាក់នៅប្រទេសថៃបានទទួលការចាក់វ៉ាក់សាំង Sinovac របស់ចិនចំនួនពីរដោះរួចមកហើយ បច្ចុប្បន្ននេះក៏មានឆ្លងលើជំងឺ Covid-19 ដែរហើយតាមន័យរបស់กระทรวงសុខាភិបាលកាលពីខែមេសាដល់ខែកក្កដាបានបង្ហាញថានៅក្នុងចំណោមបុគ្គលិកពេទ្យចំនួន677,348នាក់ដែលទទួលបាននាការចាក់វ៉ាក់សាំងស៊ីណូវ៉ាក់របស់ចិនហើយនៅក្នុងនោះគឺមានចំនួន618នាក់បានឆ្លងនៃជំងឺ Covid-19 គិលាន នុបដ្ឋាយិកាម្នាក់នឹងគឺបានស្លាប់ដែរហើយបុគ្គលិកពេទ្យម្នាក់ទៀតកំពុងតែស្ថិតនៅក្នុងស្ថានភាពដែលធ្ងន់ធ្ងរ V-Chem ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមកគេនៅកម្ពុជា Ultra Vitamin C ជួយពង្រឹងប្រព័ន្ធភាពសមនៃរាងកាយឲ្យរឹងមាំ